ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាខណៈនេះផងដែរយើងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់មាក់លាក់បានជួបទេពបុព្រឹកបាត់ក្នុងថ្ងៃសម្ពោធវីដេអូចម្រៀងបទវីរៈនារីរួចឆ្លៀតទំលាយរឿងមួយទៀតប្រាប់ថាបងបងដឹងទេចាសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាកាលពីយប់ម៉ោង7នាថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2021ម្សិលមិញនេះវីដេអូចម្រៀងបទវីរៈនារីរបស់តារាចម្រៀងទេពបុព្រឹកដែលចំណាយអស់ថវិកា600លានរៀលជាមួយក្រុមការងារសរុប126នាក់បានចេញផ្លូវការហើយគឺជាបទចម្រៀងមួយដែលមានពោពេញទៅដោយអត្ថន័យនឹងឲ្យតម្លៃទៅលើស្ត្រីព្រមទាំងបង្ហាញពីវប្បធម៌ដ៏អស្ចារ្យរបស់ខ្មែរយើងចាំម្សិលមិញនេះដែរគេឃើញអ្នកសិល្បៈអ្នកគាំទ្រនិងពុកម៉ែបងប្អូនជាច្រើនបានទៅចូលរួមក្នុងកម្មវិធីសម្ពោធវីដេអូចម្រៀង MV បទនេះព្រមទាំងមានវត្តមានតារាល្បីៗជាច្រើនដួងចូលរួមផងដែរដោយតបតែងខ្លួនស្អាតស្អាតនិងប្លែកប្លែកខ្លាំងណាស់ប្រកបដោយទឹកមុខសប្បាយរីករាយយ៉ាងខ្លាំងមានដូចជាឈិនរតនៈជីដេវីតយុធរដ្ឋាកុងច័ន្ទស្រីមុំសុភកុសមាជាសវណ្ណរិទ្ធច័ន្ទកៅនិមលចិត្តកញ្ញាក្នុងនោះតារា TikTok ដ៏ល្បីម្នាក់គឺមាក់លាក់ក៏មានមកក្នុងកម្មវិធីនោះផងដែរហើយបានថតរូបប៉ុន្មានសន្លឹកជាមួយទេពប្រឹករួចឆ្លៀតប្រាប់រឿងមួយទៀតថាបងបងដឹងទេសម្រាប់បងប្រឹកខ្ញុំស្រឡាញ់គាត់តាំងពីនៅមើលគោតែសំខាន់ខ្ញុំមិនខ្វល់ពីអ្នកដតីទេថាខ្ញុំចេះខ្ញុំចោះត្រូវចាំថាបើយើងឈរភាពស្មោះត្រង់នឹងជឿជាក់លើខ្លួនឯងថ្ងៃណាមួយអ្នកនឹងបានដល់គោលដៅនឹងជួបមនុស្សដែលយើងចង់ជួបអរគុណបងបងទាំងអស់គ្នាស្រឡាញ់ណាស់ចា៎ហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នឹងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា